បាទឈ្មោះរុំឌីម៉មជាបេក្ខជនមកពីខេត្តព្រៃវែងជាបេក្ខជនលេខទី22ធ្វើការតេស្តសម្លេងនៅក្នុងផលិតកម្មភីសង្ឃឹមថាពុកម៉ែបងប្អូននឹងជួយគាំទ្របត cover ពីបត់របស់ខ្ញុំដើម្បីឲ្យខ្ញុំមានឱកាសចេញបត់តខ្លួននៅក្នុងផលិតកម្មភីសូមអរគុណធ្លាប់កំរធ្លាប់រួមសុខរួមទុក្ខនឹងគ្នាយើងសន្យាមិនចោលគ្នាទោះជាមានរឿងអ្វីក៏ដោយតែសន្យាបានត្រឹមសន្យាពេលនេះគេបំភ្លេចអង្គហើយលុយធ្វើឲ្យមនុស្សខ្ញុំស្រឡាញ់ក្បត់កូនឡងអូននៅហើយបងគ្មានឡាយទ្រពកប់ចិត្តស្ងួនមិនដូចអ្នកថ្មីគេមានគ្រប់យ៉ាងអស់អូនលួចញញឹមលីទឹកភ្នែកយំខ្សឹបខ្សួលជូនពរមីងស្ងួនក្តីសុខអូនក៏ដូចជាក្តីសុខធ្វើម្ដេចយើងក្រមិនហ៊ានសូមបីឈរក្បែរគេគ្មានលទ្ធភាពទេគួខ្មាំងខ្លួនឯងកាន់ចិត្តទៅហើយត្រូវដើរចេញមុនពេលដែលគេប្រាប់ថាបាយអរគុណទឹកភ្នែកដែលស្រង់កំដរខ្ញុំគ្មានអូនក្បែរគ្មានសង្ឃឹមតែខំប្រឹងញញឹមលួងចិត្តតែការពិតក្នុងបេះដូងស្ទើរប្រេងធ្លាយមនុស្សធ្លាប់ក្បែរមនុស្សធ្លាប់ស្និទ្ធពេលនេះគេបែរទៅឃ្លាតឆ្ងាយទុំយំស្ដាយក៏គេមិនអាចត្រឡប់ធ្វើម្ដេចយើងក្រមិនហ៊ានសូមបីឈរក្បែរគេគ្មានលទ្ធភាពទេគួខ្មាំងខ្លួនទៅហើយត្រូវដើរចេញមុនពេលដែលគេប្រាប់ថាបាយអរគុណទឹកភ្នែកដែលស្រង់កំដរខ្ញុំដេញយើងក្រមិនហ៊ានសូមបីឈរក្បែរគេគ្មានលទ្ធភាពទេគួខ្មាំងខ្លួនឯងកាន់ចិត្តទៅហើយត្រូវដើរចេញមុនពេលដែលគេ
ដល់ខ្ញុំអរគុណទឹកភ្នែកដែលស្រង់កំដរ